យកលុយនេះទេមានន័យថាម៉េចលោកជួយខ្ញុំព្រោះតែខ្លាចគ្រួសារខ្ញុំខ្សែធនហើយគ្មានលុយឲ្យលោកមែនទេចាប់ពីពេលនេះវ័យគឺជាគូដណ្ដឹងរបស់ឯងហើយម៉ាកំពុងតែនិយាយស្អីហ្នឹងខ្ញុំនឹងមិនស៊ឺគឺជាព័ត៌មានទៅណាពេលនេះគ្រួសារមីបានខ្សែធនហើយប៉ាម៉ាក់កំពុងតែត្រៀមហោះទៅបរទេសមិននឹងអាចភ្ជាប់ពាក្យជាមួយនាងរបស់ខ្ញុំខ្សែធនទេកុំបារម្ភអីបងមិនទុកអូនចោលទេបងមិនភ្ជាប់ពាក្យឡើយតោះទៅល្អម៉ាក់បានចិញ្ចឹមឯងធំប៉ុណ្ណេះហើយតែឯងបែរជារើសយកការបញ្ចប់ជាមួយម៉ាក់បែបនេះហេតុអីទៅម៉ាក់យ៉ាងម៉េចហ្នឹងណាមីងជាកំហុសរបស់នាងទើបធ្វើឲ្យណាមីងខ្លាំងបែបនេះលាវៃបងលងតើបងមិនបារម្ភពីម៉ាក់ទេមែនទេលេងនេះភ្លាមពីមុននាងបានជេរខ្ញុំឥឡូវទៅជាមួយខ្ញុំបាននិយាយហើយកាលនោះនាងគឺជាមនុស្សដែលកេងក្អាំងណាខ្ញុំនិយាយស្អីក៏នាងមិនស្ដាប់ខ្ញុំដែរលោកលេងសើចនឹងខ្ញុំពេលនេះខ្ញុំគ្មានគ្រប់យ៉ាងទេអាយ៉ាឈប់យំទៅអូមកខ្ញុំនាំនាងទៅកន្លែងមួយគ្រប់ពេលដែលខ្ញុំមានអារម្មណ៍មិនសូវល្អខ្ញុំតែងតែញ៉ាំនៅទីនេះរបស់នេះអាចញ៉ាំបានដែរឆ្ងាញ់ណាស់នាងសក់មើលដល់សោះមិនត្រូវការទេលោកចង់ឲ្យខ្ញុំខ្លួនឯងទេតែចោលប៉ុណ្ណឹងបានហើយនៅណានាងមិនស៊ឺហេតុអីក៏មិនលើកទូរស័ព្ទបងតាមរកអូនគ្រប់កន្លែងក្រែងលើកំពុងភ្ជាប់ពាក្យមែនទេតាមរកខ្ញុំធ្វើអីអូនក៏ដឹងក្នុងចិត្តបងមានតែអូនម្នាក់ទេជឿបងទៅឆាប្រយោគមួយនេះហួសសម័យហើយអញបងលូតាមរកនាងធ្វើអីក្រែងតែម៉ាក់ប្រាប់ថាឲ្យពួកយើងរៀបការហើយហ៎រៀបការហ៎មិនមែនទេត្រូវហើយផ្ទះរបស់នាងគឺជាកន្លែងរៀបការពួកយើងតើនាងមិនដឹងទេហីពេលនេះផ្ទះរបស់នាងត្រូវបានដាក់ប្រចាំហើយបញ្ញាប់ទៅរើអវ៉ាន់ចេញទៅអាឡូហ៎កុំស្ដាប់នាងគ្មានអ្នកណាហ៊ានឲ្យអូនរើចេញទេចង់តែថាប្រាប់បន្ទប់ខ្ញុំដើម្បីរៀបការនោះយ៉ាងម៉េចវិញមិនមែនទេបានហើយត្រឡប់ទៅវិញទៅមិនស៊ឺឯងមិនស្ដាប់រឿងនាងនិយាយទេនាងមិនចង់ជួបមុខឯងទេអើយមើលទៅគេនៅពេលនោះខ្ញុំគួរតែដាល់គេបន្តិចហើយទើបបានខ្ញុំចង់នៅស្ងាត់ម្នាក់ឯងអូគេគឺជាមនុស្សសម្រាមទេខ្ញុំនិយាយឲ្យថាចង់នៅម្នាក់ឯងម្យ៉ាងទៀតលោកក៏មិនស្គាល់គេដែរហេតុអីក៏ហ៊ានហៅគេថាសម្រាមណានាងតែមិញនេះខ្ញុំបានជួយណានាងណាមិនត្រូវការម៉ាសាច់នាងចុះអ្នកនាងផ្ទះដែលលោកម្ចាស់បន្សល់ឲ្យអ្នកនាងគឺផាតនេះផ្ទះលេខ86អ្នកនាងគួរតែរើទៅស្នាក់នៅទីនោះមើលតែពួកយើងលេខបានជួបគ្នាទៀតហើយគឺជាទីនេះហើយ